បាទសួស្តីបងប្អូនទាំងគ្នាដែលស្រឡាញ់ខាងគ្រឿងតន្ត្រីនេះបងបង Challenger របស់យើងណាហើយនឹង6ទឹកក100ហើយនឹង5ទឹកក75ណានេះគេមានចូលហើយអញ្ចឹងសម្រាប់បងបងនៅចង់បានណាអាចតាក់ទងមកបានឃើញបងបងគាត់ chat មកសួរច្រើនដែលឮបងប្អូននិយាយថារបស់ AI ណា មិន AI យើប្រើអត់កើតទេណានេះ AI ប្រើកើតណាតែគាត់ថាគេជួសជុលហើយគេជួសជុលហើយអស់ហើយសភាពវានៅរាងចាស់ចាស់អញ្ចឹងណាអញ្ចឹងបងប្អូនហៅ AI ចាយទៅ OK ឥឡូវយើងមើលនេះសិនអានេះប្រភេទ5ទឹកក100នេះក៏ជួសជុលដែរនេះ POYO កម្លាំងមកពី7 1000វ៉ាត់នេះ607វ៉ាត់ណានេះបងលក់ក្នុងមួយគូ110អញ្ចឹងវាបានន័យថាក្នុងមួយក្រាប់នេះគឺ55រៀលបងបងហើយមួយទៀតអានេះ6ទឹកបងបង6ទឹក6ទឹកនេះមួយក្រាប់50រៀលដែរមួយក្រាប់50រៀលដែរដូចគ្នា តែគាត់ថានេះវារាងចាស់ចាស់មែនទេណានេះនេះជួសជុលហើយដែរអានេះមានមួយគូដែរប៉ុន្តែមួយគូវាគោក្របីអានេះ JBL ហើយមួយទៀតនោះម៉ាកស្អីគេទេតែគាត់ថានោះនៅជាងកំពុងជួសជុលនេះមួយគ្រាប់50រៀលហើយនេះ Accord 5ទឹកក75នៅស៊ីនទាំងពីរបងប្អូននេះឃើញចេះនៅស៊ីនទាំងពីរតែគាត់ថានេះវារាងអន់กระដាស់វារាងអន់กระដាស់គេបិទជឿกระដាស់វាលហែកតែបើថាជួសជុលអត់ដល់ជួសជុលទេនេះមើលទៅនៅស្អាតអត់ដែលជួសជុលទេហើយនេះក៏វាសភាពរបស់វារាងចាស់ដែរអញ្ចឹងវាអីចាយត្រូវហើយ តែនៅលឺធម្មតាបងបងលឺធម្មតាចាប់ជួធំទៅអេមហើយអត់អីទេនេះនឹងស៊ីនទាំងពីរ OK អញ្ចឹងអានេះគឺ Challenger 1200វ៉ាត់4គ្រាប់ជួសជុលទាំងពីរប៉ុន្តែជួសជុលនៅស្អាតអញ្ចឹងជំរឿបងបងទៅមើលពីអំរៅវានឹងក្នុងនេះមើលទៅនេះបងបងណាវាមានកង់លក់ទៀតស្អាតស្អាតអត់មានប្រោទេនេះប្រោតែក្តាស់តិចទេស្អាតណាស់ស្អាតនេះមួយទៀត OK នោះក្រោមមួយទៀតនេះហើយតើតើត្រង់តម្លៃក្នុងមួយគូសម្រាប់ Challenger នេះបងលក់135មួយគូ135ហើយនេះដូចជាអត់ទាំងប្រាប់តម្លៃមិញអានេះមួយគូ100ដែរបើន័យថាមួយគ្រាប់50រៀលមួយគ្រាប់50រៀលដែរអញ្ចឹងបងបងដែលមានតម្រូវការអាចទាក់ទងបានណាអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងអរគុណ។